ตาติงอ้อยวายตาติงอันเองเน่ตาติงอ้อยวายตาติงอันเองเน่ห้องกระมอมก้นกระแมงจูอัดตาดักคอการดูแลสุขภาพตนเองของแรงงานต่างด้าวการเมืองไทยสร้างสุขภาพคือหายสำหรับพลกรบอกเตยจำแนกดังขณะมูลฐานได้ดังเครือกาใจบุญเล็กนังอายุเตอร์นังวัดโครงการมือไทยแร่ซาสกปรกปลุนไอ้นังกรมครูสารบปลกอบรติบาลจีบไปแซกนงสถานอภิบันต้นตามมีนาไว้คละทนายกิ้งวยการช่วยสังครูในเปย์บัดบองสมาร์ตได้นังชกดอกดังแฮมCPR CPR คือជាការធ្វើរំលឹកឡើងវិញឬមួយក៏ធ្វើឲ្យបេះដូងឬមួយក៏ដង្ហើមរបស់យើងដើរឡើងវិញនៅពេលណាដែលវាឈប់ដូច្នេះហើយទោះបីប្តីប្រពន្ធកូនលោកយាយលោកតាអាចធ្វើបានគ្រប់គ្រប់គ្នាជាដំបូង CPR គឺថាក្រោយពេលដែលបងប្អូនសន្លប់ឬមួយក៏បេះដូងឈប់ដើរឬមួយក៏ដកដង្ហើមមិនរួចឬមួយក៏ដង្ហើមយើងឈប់ដើរដូច្នេះហើយការដែលយើងធ្វើ CPR គឺដើម្បីឲ្យបេះដូងយើងដើរឡើងវិញមុនឡានពេទ្យឬមួយក៏គ្រូពេទ្យមកទាន់ដើម្បីជួយសង្គ្រោះពួកយើងទាំងអស់គ្នាបាទដូច្នេះហើយសូមអស់លោកលោកស្រីនិងបងប្អូនយើងទាំងអស់ធ្វើតាមដូចតទៅនេះបាទជាដំបូងយើងអាចពិនិត្យមើលឃើញថាយើងនឹងមានបងប្អូនឬមួយក៏មិត្តភ័ក្តិដែលមានការដួលសន្លប់ឬមួយក៏មិនដឹងថាសន្លប់ដោយមូលហេតុអីដូច្នេះហើយបើសិនជាយើងមកដល់យើងត្រូវទះស្មាគឺមួយក៏ស្រែកឲ្យបានច្បាស់ដើម្បីយើងចង់ដឹងថាតើមនុស្សនឹងនៅមានដង្ហើមឬមួយក៏ឈប់ដើរហើយនៅជាដំបូងយើងសូមទះស្មាថា Are you okay? Are you okay? ដូច្នេះមានន័យថាបើសិនជាមនុស្សនឹងមិនមានដង្ហើមឬមួយក៏បេះដូងមិនដូតទេយើងអាចធ្វើ CPR ក៏ប៉ុន្តែបើសិនជាយើងមានគ្នាយើងអាចប្រាប់អ្នកណាម្នាក់ឲ្យទៅខល911ឬមួយក៏ទៅហៅជំនួយមុននឹងយើងធ្វើ CPR ដូច្នេះយើងចាប់ផ្ដើមធ្វើ CPR ទី1យើងឆែកមើលនៅកន្លែងដង្ហើមឬមួយខាងនៅពេលនេះពេលយើងមកជួបពេលក្រោយយើងទៀតស្មាហើយយើងអាចឆែកមើលជីបចរតើជីបចរយើងដើរបណ្ដាការឆែកមើលជីបចរគឺថាយើងយកដៃចំកណ្ដាលនេះហើយទាញមកចំខាងឆ្វេងបន្តិចហើយយើងពិនិត្យមើលដោយស្ទាបស្ទង់មើលតើជីបចរដើរម្ដងលោតឬមួយមិនលោតបើមិនលោតទេយើងចាប់ផ្ដើមសង្កត់ដើមទ្រូងភ្លាមៗដើម្បីធ្វើយ៉ាងណាឲ្យបេះដូងយើងលោតសារជាថ្មីមកវិញទី1ការសង្កត់បេះដូងគឺមានន័យថាបើសិនជាយើងមើលឃើញបុរសឬមួយក៏ស្ត្រីដែលគាត់ដួលទៅហើយមុននឹងធ្វើបេះដូងយើងចង់គ្របកន្លែងដែលត្រូវធ្វើទី1បើសិនជាយើងមើលដើមដោះហើយកន្លែងនេះមានន័យថាយើងត្រូវយកគល់ដៃយើងនេះបាទដាក់ឲ្យចំពាក់កណ្ដាលពាក់កណ្ដាលដោះខាងឆ្វេងឬមួយដោះខាងស្ដាំនឹងហើយយកដៃរបស់យើងនឹងខ្ទាស់គ្នាបាទខ្ទាស់គ្នាហើយយើងចាប់ផ្ដើមសង្កត់30ដងទើបយើងផ្លុំមាត់ម្ដងបាទ1 2 3 4 5 1 7 8 4 10 11 2 3 4 5 1 7 84 5 1 2 3 4 5 1 7 8 9 3ក្រោយពីសង្កត់30ហើយយើងសង្កត់ក្បាលហើយបើកមាត់ដើម្បីផ្លុំចូលទៅក្នុងមាត់គឺផ្លុំខ្យល់បាទពេលយើងផ្លុំខ្យល់យើងមើលដើមទ្រូងតើខ្យល់ចូលឬមួយមិនចូលក៏ប៉ុន្តែបើសិនជាលោកស្រីមិនចង់ផ្លុំខ្យល់ទេលោកស្រីអាចសង្កត់30ដងបន្តទៅមុខទៀតផងដែរបាទដូច្នេះយើងអាចធ្វើដូច្នោះបានគឺសង្កត់បន្តតម្រាំតែជំនួយមកដល់ដូច្នេះយើងអាច continue ឬមួយក៏បន្តសង្កត់បេះដូងទៀតបាទនេះគឺជាវិធីដ៏ស្រួលបំផុតដែលយើងអាចជួយបងប្អូនកូនចៅលោកយាយលោកតាក្រោយពីបេះដូងរបស់គេឈប់ដើរឬមួយក៏ពេលគាំងបេះដូងហើយឬមួយក៏ខ្យល់គេឬមួយក៏ដង្ហើមនៅក្នុងខ្លួនអត់មានខ្យល់ដូច្នេះនេះគឺជាវិធីដ៏ខ្លីតែអាចជួយជីវិតរបស់លោកអ្នកបានប
ุ่นหัวใจ